Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយសូមសរសើរមិនខ្លាចខូចសាច់ដកសខ្ចីកញ្ញាពេជ្រចរណៃសួរទ្រាំដើម្បីក្បាច់គុណបុកតោខ្មែរកញ្ញាពេជ្រចរណៃជានារីដែលមានរូបសម្រស់ស្រស់ស្អាតនិងជាតារាក្បាច់គុណបុកតោខ្មែរយើងផងដែរនាងបានស៊ូលំបាកឈឺកាយមិនស្បាយសម្រោះដោយសារតែក្បាច់មួយនេះរបស់ខ្មែរយើងមានបងប្អូនខ្មែរជាច្រើនដែលបានស្គាល់ហើយគឺមានការគ្រប់គ្រងនិងសរសើរដល់រូបនាងដែលជាមនុស្សស្រីមានឆន្ទៈមោះមុតក្នុងការហាត់ក្បាច់គុណបុកតោខ្មែរចំពោះការហាត់គុណมันមានភាពងាយស្រួលឡើយជាពិសេសសម្រាប់មនុស្សស្រីពីវាអាចបង្កឲ្យមានជារបួសស្នាមបានហើយនេះជាអ្វីដែលមនុស្សស្រីខ្លាចបំផុតយ៉ាងណានាងបានបង្ហោះក៏ដូចជាសុំការលើកទឹកចិត្តពីបងប្អូនខ្មែរយើងដោយបានសរសេរថាបានទីបើចរណៃសុំបងប្អូនទាំងអស់គ្នាឲ្យជួយ share និង comment លើកទឹកចិត្តចរណៃបន្តិចលះបងដើម្បីក្បាច់គុណបុរាណខ្មែរបុកតោសូមមើលរូបភាពវីដេអូខាងក្រោមនេះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការចុចតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមអភ័យទោសរាល់កំហុសឆ្គងទាំងអស់សូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា